ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចក្ខុណៈនៃផងដែរនិងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថាតារាស្រីកម្ពុជាបីដួងប៉ះគ្នាក្នុងឈុតប្រពៃណីបែបនេះពិតជាស្រស់ស្អាតមិនចាញ់គ្នាឡើយចាសដោយដែលប្រិយមិត្តបានជម្រាបរួចមកហើយពីតារាស្រីល្បីឈ្មោះទាំងបីអ្នកខាងក្រោមនេះ បច្ចុប្បន្នពួកគេសត់សឹងតែមានស្វាមីរួចអស់ហើយប៉ុន្តែបើនិយាយពីសម្រាប់គឺនៅតែស្អាតក្មេងជាងវ័យມັນចាញ់ក្រមុំក្រមុំមួយចំនួននោះឡើយហើយពួកគេក៏តែងតែទទួលបានការចាប់អារម្មណ៍ពីមហាជនជាមួយស្ទាយតែងខ្លួនជាប្រចាំរបស់ពួកគេផងដែរដោយឡែកទៀតសោតបើក្រឡេកទៅមើលវីដេអូមួយដែលគណនី TikTok មួយដែលទៅតែបង្ហោះនាពេលថ្មីៗនេះឃើញថាតារាស្រីទាំងបីរូបនេះក្នុងនោះរួមមានអ្នកនាងសកលនិសាកែវសីហានិងនៅសូនីតាពួកគេបាននាំគ្នាថតរូបជុំគ្នាជាមួយនឹងឈុតសម្លៀកបំពាក់បែបប្រពៃណីហូលផាមួងអាវប៉ាក់បែបខ្មែរមើលទៅអ្នកទាំងបីពិតជាស្រស់ស្អាត សំសួនជានារីខ្មែរតើវត្តនីខែភ្ជុំបិណ្ឌយ៉ាងដូចណេះចាសស្ដែងផងដែរនោះតាមរយៈរូបភាពវីដេអូមួយនេះនៅពេលមហាជនក៏ដូចជាហ្វេនហ្វេននៅតាមបណ្ដាញសង្គមឃើញហើយក៏ពោលសរសើរអំពីការតែងខ្លួនរបស់ពួកគេសឹងគ្រប់គ្នាផងដែរចាសហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាសគឺមានតែប៉ុណ្ណឹងចាសហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាសដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញ